សួស្តីបងប្អូនទាំងអស់គ្នាបាទជាពិសេសបងបងមួយមួយដែលតែងតែស្រឡាញ់ហើយជួយគ្រប់គ្រងខាងឧបករណ៍កែច្នៃកន្លងមកមួយរយៈនេះគឺខ្ញុំអត់ដែលបានអឺថតបង្ហាញបងប្អូនតាក់ទងជាមួយនឹងអីវ៉ាន់អីផ្សេងផ្សេងទេដោយសារខ្ញុំរវល់ដែរបងប្អូនខ្ញុំរវល់ជាមួយនឹងការងាររបស់ខ្ញុំផ្សេងទៀតដែរបាទធ្វើម៉េចបាទយើងជាអ្នកស្រែអ្នកចការវាតែប៉ុណ្្នឹងហើយហើយអានេះសិតតែអីវ៉ាន់របស់ភ្ញៀវដែលខូចដែលមានបញ្ហាគាត់ផ្ញើមកឲ្យខាងខ្ញុំជួសជុលឲ្យហើយយើងរវល់អត់ទាន់បានជួសជុលនិយាយទៅនៅលកេលកៈពេញនេះឯងបាទអត់ទាន់បានធ្វើអត់ទាន់បាន clear គាត់វិញទេហើយខាងនេះក៏មានដែរនេះខាងនេះអីវ៉ាន់ក្នុងកេសនេះម្ចាស់គេផ្ញើមកចូលមួយខែចិត្តមួយខែហើយបងប្អូនបាទ20ថ្ងៃជាងហើយតែអត់ទាន់បានហែកមើលផងហើយបាទនោះអីវ៉ាន់យើងត្រូវផ្ញើគាត់វិញបាទអីវ៉ាន់ខូចជួសជុលដែរប៉ុន្តែយើងអត់ធ្វើឲ្យទេហើយប្រាប់គាត់ទៅតាមនឹងដោយសារអីវ៉ាន់នេះវាខូចច្រើនពេកវាខូចសងទាំងអស់ហ្មងកណុងក៏ខូច regulator ខូចហើយសំណុំកៃក៏វាខូចវារោករាក់អញ្ចឹងធ្វើក៏វាអស់ច្រើនហើយណាមួយវាជាប្រភេទអីវ៉ាន់លេងក៏ផ្សិតលេងបានចិត្តខ្សោយហើយណាមួយអីវ៉ាន់ហ្នឹងវាចាស់ផងប្រភេទអីវ៉ាន់ចាស់ហើយគេធ្វើឡើងទុកហើយអញ្ចឹងប្រាប់គាត់តាមនឹងទៅអានេះគាត់ទិញមកគាត់ដោយសារគាត់ទិញធូធូដែរគាត់ទិញឃើញគេអ្នកប្រើគេផុសលក់ទៅគាត់ទិញមកពីខាងគេអញ្ចឹងទិញមកដូចស៊ីគ្រាប់បែកអញ្ចឹងទិញមកលេងអត់កើតដូចគាត់ចោលលុយមកទិញមកគឺខូចមកអត់មានបានលេងទេវ៉ាន់ហ្នឹងហើយផ្ញើមកខាងខ្ញុំជួសជុលឲ្យខ្ញុំអត់ប្រាប់គាត់អត់ឲ្យធ្វើទេដោយសារធ្វើទៅក៏អីវ៉ាន់វាទុកហើយអញ្ចឹងយើងធ្វើធ្វើវាកើតប៉ុន្តែវាលេងអត់បានយូរអញ្ចឹងទៅពេលលេងអត់បានយូរធ្វើវាពិបាកទាំងខ្ញុំទៅពេលភ្ញៀវយកទៅលេងលេងបន្តិចខូចខ្ញុំក៏ពិបាកហើយម្ចាស់គាត់ក៏អត់សប្បាយចិត្តដែរអញ្ចឹងសុខចិត្តតែអត់ធ្វើហើយខ្ញុំក៏សូមអធិស្ឋានមួយទៀតខ្ញុំសូមអធិស្ឋានទៅដល់បងបងបាទដែលគាត់មានអីវ៉ាន់ខូចខូចមួយរយៈមុនគាត់ចង់ផ្ញើខ្ញុំជួសជុលឲ្យខ្ញុំអធិស្ឋានមែនទេមូលហេតុនេះហើយបងបងដោយសារខ្ញុំមិនមែនថាខ្ញុំរឹកពីឬក៏ខ្ញុំប្រកាន់តតែអីវ៉ាន់ទិញពីខាងខ្ញុំទៅបាទខ្ញុំទទួលខ្ញុំធ្វើអីទេមិនមែនទេអីវ៉ាន់ខាងណាក៏ខ្ញុំទទួលខ្ញុំធ្វើដែរបាទឲ្យតែខ្ញុំមានពេលធ្វើឲ្យព្រោះពេលខ្លះអីវ៉ាន់វាធ្វើវាត្រូវការចំណាយពេលវាមិនមែនធ្វើមួយថ្ងៃរួចអីវ៉ាន់ខ្លះធ្វើទៅមួយថ្ងៃអីរួចយើងអាចដាក់ផ្ញើទៅវិញបានព្រោះអីវ៉ាន់ខ្លះទៀតធ្វើ3 4ថ្ងៃអត់ទាន់ហើយផងហើយបើបងបងមកពេលខ្លះសួររោតែបន្ទាន់បន្ទាន់ទឿនខ្ញុំរោតែប្រញាប់ប្រញាប់អញ្ចឹងខ្ញុំអត់ទទួលទេហើយជាស្រ័យផងបើសិនខ្ញុំមានពេលខ្ញុំធ្វើឲ្យតាមនឹងតែបើអត់អានឹងយើងទៅតាមនឹងដែរទៅហើយដោយអីវ៉ាន់នេះក៏ភ្ញៀវគាត់ទិញពីខាងគេផ្សេងដែរបាទខ្ញុំអត់ដែរប្រកាន់ទេអីវ៉ាន់ពីខាងណាក៏ខ្ញុំទទួលខ្ញុំធ្វើដែរអីវ៉ាន់នេះក៏ទិញមកវាលេងអត់ចូលមកវាលេងកើតប៉ុន្តែវាលេងវាអត់ចូលគោលដៅវាល្អវាលេងទៅវាបាញ់ចូលបានភាកតិចបាញ់ទៅវាភាកច្រើនវាទៅពីអញ្ចឹងបញ្ហាហ្នឹងគេរៀបដាក់វាខុសប្រព័ន្ធខ្យល់ផងអីផងគេថ្លឹងអត់ត្រូវទម្ងន់គ្រាប់ផងអីផងហើយកណ្ដុងដឹងពពាក់ឯណាណីទេខ្ញុំឆែកមើលតាមហ្នឹងហើយតិចទៀតខ្ញុំរៀបចំធ្វើឲ្យម្ចាស់គេហើយហើយ clear អានេះអស់ចេញសិនបងប្អូនបាទអញ្ចឹងបងប្អូនដែលបន្ទាន់បន្ទាន់ឬក៏ចង់ផ្ញើខ្ញុំធ្វើវគ្គមុនអីអធិស្ឋានផងបាទចាំមើល clear អានេះអស់សិនចាំបងប្អូន chat មកហើយមួយទៀតខ្ញុំចង់បង្ហាញសម័យបន្តិចបងប្អូនខ្ញុំចង់វាយចេញសម័យនេះទៅវិញអញ្ចឹងណាសម័យនេះខ្ញុំទិញយកមកប្រើខ្លួនឯងទេបាទសម័យនេះមេគុណធំបាទប្រភេទមេគុណធំ Triangle បាទ IPP អញ្ចឹងសម័យនេះខ្ញុំទិញព្រមមកលេងខ្លួនឯងប៉ុន្តែអីវ៉ាន់ហ្នឹងគេចែកយកទៅវិញបាត់ហើយបាទអញ្ចឹងវានៅសល់តែសម័យសម័យវាទើបចូលមកបាន2 3ថ្ងៃហ្នឹងទេចុះអីវ៉ាន់ហ្នឹងចែកឲ្យគេតាំងពីប្រហែលកន្លះខែមុនមែនអញ្ចឹងវាត្រូវនៅសល់សម័យមួយសម័យនេះមេគុណធំហើយមើលច្បាស់ល្អបងប្អូននឹងលេងគោលដៅឆ្ងាយអញ្ចឹងនេះជើងចាប់ជើងអីគឺនៅអត់ទាន់បានប៉ះអត់ទាន់បានចាប់អីទេបាទអញ្ចឹងបងបងចង់បានបាទ chat មកហើយខ្ញុំចែកឲ្យទៅវិញបាទសម័យនេះវារៀងថ្លៃដែរប៉ុន្តែគុណភាពវាល្អបាទអញ្ចឹងមានតែប៉ុណ្្នឹងឯងបងបងចង់បានសម័យបាទ chat មកខ្ញុំមកបងបងនៅក្នុងក្រុម Telegram ឬក៏នៅក្នុងតាមដាននៅក្នុង channel YouTube អីបើឃើញ chat មក Telegram លេខហ្នឹងអរគុណ។